បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើទឹកត្រីផ្អែមជ្រលក់ជាមួយនឹងម្ជូរបាទហើយទឹកត្រីផ្អែមមិនដែរវាត្រូវជាមួយនឹងម្ជូរដែលមានរសជាតិជូរហើយចត់អញ្ចឹងណាយើងជ្រលក់ជាមួយទឹកត្រីនេះវាត្រូវខ្លាំងហើយរបៀបធ្វើវាក៏អត់ពិបាកដែរបាទហើយបន្តិចទៀតយើងទៅតាមដានទស្សនានេះធ្វើនៅគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំជ្រើសរើសយកផ្លែកាពីនេះយកមកធ្វើហើយឥឡូវយើងមកធ្វើតែម្ដងហើយមុនដំបូងដាំទឹកឲ្យពុះដល់ពេលដាំទឹកពុះហើយយើងចាក់ក្នុងចានដៃយើងមួយមកហើយខ្ញុំដាក់ជាមួយអំបិលហើយយើងកូរអំបិលឲ្យវារលាយសិនមកហើយយើងធ្វើអញ្ចឹងដើម្បីពេលដែលយើងចាត់កាពីរាជហើយយើងយកទៅត្រាំអញ្ចឹងណាហើយទឹកនេះយើងធ្វើអញ្ចឹងដើម្បីកាត់ជាតិចត់ហើយនឹងជ័ររបស់វាហើយជាបន្ទាប់យើងយកផ្លែកាពីរាជនេះយកមកចាត់សបកវាសិនហើយកាពីនេះខ្ញុំដាក់តែ3ផ្លែទេថ្ងៃនេះព្រោះថាកាពីនេះវាធំអញ្ចឹងណាឬក៏បងប្អូនមានសមាជិកច្រើនយើងធ្វើឲ្យច្រើនក៏បានដែរព្រោះថាខែនេះគឺជាខែកាពីរីវាទុំអញ្ចឹងណាខ្ញុំជ្រើសរើសយកផ្លែកាពីនេះយកមកធ្វើតែម្ដងមកដល់ពេលចិត្តហើយយើងយកទៅត្រាំជាមួយទឹកហ្នឹងទៅយើងត្រាំទុកវាសិនទៅតម្រូវឲ្យយើងធ្វើគ្រឿងក្រៅហើយនេះខ្ញុំចិត្តបានទាំង3ហើយយើងត្រាំវាទុកសិនហើយជាបន្តយើងមកត្រៀមគ្រឿងសិនហើយមុនដំបូងខ្ញុំយកខ្ទឹមក្រហមហើយចំណែកខ្ទឹមក្រហមយើងហាន់ប៉ុណ្ណឹងខ្ញុំមកកុំឲ្យស្ដើងពេកហើយកុំឲ្យក្រាស់ពេកណាហើយចំណែកម្ទេសខ្ញុំយកម្ទេសខៀវជាមួយម្ទេសទុំយើងដាក់លាយគ្នាយើងមកពេលយើងធ្វើវាចេញពណ៌ស្អាតអញ្ចឹងណាដល់ពេលហាន់រួចរាល់ហើយខ្ញុំដាក់ជុំគ្នាមកពីមុខហ្នឹងហើយឥឡូវយើងមកធ្វើទឹកត្រីសិនហើយមុនដំបូងដាក់ស្ករត្នោតហើយយើងបើកភ្លើងកូរវាមកកូរវាឡើងជើងក្រងសិនណានេះកូរប៉ុណ្ណឹងពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយទឹកត្រីហើយខ្ញុំដាក់ទឹកត្រីយើងចាក់ស្ដែងបើសិនយើងមានទឹកត្រីរាងប្រៃយើងមិនបាច់ដាក់រ៉ូឌីក៏បានតែចំណែកទឹកត្រីនេះវាអត់សូវប្រៃអញ្ចឹងខ្ញុំដាក់ថែមជាមួយរ៉ូឌីហើយយើងកូរឲ្យមកកូរឲ្យវាពុះម្ដងទៀតមកដល់ពេលពុះប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយនឹងប៊ីចេងបន្តិចហើយយើងកូរម្ដងទៀតមកកូរឲ្យប៊ីចេងវារលាយសិនណានេះដល់ពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់រ៉ូឌីហើយខ្ញុំកូរម្ដងទៀតកូរឲ្យវារលាយមកឬក៏យើងភ្លក់ទៅតាមចំណង់ចំណូលចិត្តយើងចង់ថែមថយបន្ថែមទៀតក៏ថែមទៅដល់ពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយនឹងកំពឹសក្រៀមចូលហើយយើងកូរវាមកកូរវាមកត្រឡប់ពីត្រឡប់ទៀតបានហើយយើងដាក់ជាមួយនឹងម្ទេសហើយនឹងខ្ទឹមក្រហមដែលខ្ញុំហាន់ហើយនឹងចូលមកទាំងអស់មកហើយយើងកូរវាម្ដងទៀតយើងកូរវាចូលជីកគ្នាទៅប៉ុណ្ណឹងជាការស្រេចហើយសម្រាប់ត្រីផ្អែមជ្រលក់ជាមួយនឹងម្ជូរក៏មានប៉ុណ្ណឹងទេរបៀបធ្វើវាអត់ពិបាកទេដូចខ្ញុំប្រាប់អញ្ចឹងតែវាបានរសជាតិឆ្ងាញ់អញ្ចឹងណានេះវាហើយហើយយើងដួសដាក់ចានទៅយើងទៅញ៉ាំជាមួយនឹងម្ជូរហើយថ្ងៃនេះយកទៅជ្រលក់ជាមួយនឹងកាពីរាជអញ្ចឹងណាហើយចំណែកកាពីរាជយើងទៅពុះទៅតាមម៉ូតតាមចំណង់ចំណូលចិត្តយើងដល់ពេលយើងពុះរួចរាល់ហើយយើងស្រោចទឹកជ្រលក់ពីលើមកយើងអាចយកទៅស្រោចពីលើចឹងក៏បានឬយើងចង់ញ៉ាំជ្រលក់ក៏បានដែរតែតែយើងទេរសជាតិគេថាឆ្ងាញ់មែនទែនហើយបងប្អូនកុំភ្លេចសាកល្បងធ្វើបាទសម្រាប់វីដេអូនេះគឺមានប៉ុណ្ណឹងទេបាទសូមអរគុណដល់ការតាមដានទស្សនារបស់បងប្អូនទៅពីដើមរហូតចប់បាទសូមអរគុណសូមជម្រាបលា។